ងឯងដឹងតិចតិចឬក៏ដាក់អាយអូនមើលយ៉ាងមិនស្ដាប់តិចតិចឬក៏ស្ដាប់ខឹងអាយអូនស្ដាប់យ៉ាងមិនក្ដាប់តិចតិចឬក៏ខ្លាំងខ្លាំងចៃឆាស្រីមកពីណាដែរអញភ្លែតអញ្ចឹងបងប្អូនកុំឲ្យច្រឡំថាដាររងកែបអត់មែនទេក៏មិនមានជាអាបជាអីទេណាបងប្អូនដាររស់ស៊ីពេលយប់ហ៎ឯនេះជាសកម្មភាពតិចតួចនៅថ្ងៃឆ្លងឆ្នាំ2023ចូល2024រំលងអាទ្រាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះណោមអារម្មណ៍ពុកម៉ែបងប្អូនមកមើលសកម្មភាពពួកខ្ញុំទាំងអស់គ្នានឹងគឺនៅថ្ងៃឆ្លងឆ្នាំពីដំបូងគិតថាវីដេអូនេះមិនត្រូវបញ្ចេញឲ្យពុកម៉ែបងប្អូនបានឃើញជាសាធារណៈទេតែដោយសារតែពុកម៉ែបងប្អូនយើងដែលគាត់អាណិតស្រឡាញ់ខ្ញុំក៏ដូចជាគ្រប់គ្រងវីដេអូខ្ញុំគាត់ខមមិនសួរខ្ញុំរហូតខមមិនអស់ចិត្តណាថែមទាំងឆាតមកទៀតហើយមិនមែនតែម្នាក់ណាបងប្អូនគឺច្រើនមែនតែននិយាយពីថាសំណួររបស់គាត់ណាគឺចាក់ដោតមែនតែនសួរថាយប់ថ្ងៃឆ្លងឆ្នាំហ្នឹងគឺទៅណាមិនអត់ឃើញថតវីដេអូអញ្ចឹងគាត់ខំចាំមើលពេលអញ្ចឹងវីដេអូនេះក៏ត្រូវបង្ហាញជាសាធារណៈតែម្ដងទៅបងប្អូនយប់ថ្ងៃឆ្លងឆ្នាំហ្នឹងអត់បានទៅណាទេទៅទីអាវ៉ុនជួបម៉ែអាវ៉ុនជួបជាជ្រែកជួបអីអញ្ចឹងណាពួកយើងទាំងអស់គ្នាក៏រៀបចំកម្មវិធីតិចតួចហ្នឹងដើម្បីសប្បាយទាំងអស់គ្នាហ្នឹងដល់ពេលមកទៅយប់បន្តិចហើយបងប្អូននិយាយពីថាគ្រឿងខ្លាំគឺអស់គ្រប់មុខហើយនិយាយពីថាពួកខ្ញុំនឹងក៏មិនទាន់អស់សុបាយដែរហើយក៏ការຕົកមិនសុកចិត្តក៏ចាប់ផ្ដើមរៀបចំធ្វើមុខម្ហូបថ្មីមួយទៅព្រោះថានៅទីអាវ៉ុននឹងគឺមានអន្ទង់មួយចំនួន6ខាំដល់ពេលអញ្ចឹងពួកយើងទាំងអស់គ្នាក៏សម្រេចចិត្តថាខួរក្តៅអន្ទង់នេះពេលរាត្រីថ្ងៃឆ្លងឆ្នាំតែម្ដងទៅនិយាយពីថានាំគ្នាម្នាក់ធ្វើនេះម្នាក់ធ្វើនោះម្នាក់រត់បែបបលែម្នាក់ធ្វើអន្ទង់អញ្ចឹងណាឆាក្តៅអន្ទង់ថ្ងៃនេះគឺផ្ដល់អតិភិបឲ្យអារ៉េតអ្នកចំអិនទីរ៉ៃដំបូងគឺយើងត្រូវការដាក់ខ្ទះនៅលើភ្លើងខ្ទះរបស់គេចាប់ផ្ដើមរៀងក្តៅហើយក៏ចាប់ផ្ដើមដាក់ប្រេងឆាហើយប្រេងឆារបស់យើងចាប់ផ្ដើមរៀងឡើងក្តៅហើយគេក៏ចាប់ផ្ដើមយកគ្រឿងបុករបស់គេហ្នឹងដាក់ចូលតែម្ដងហើយសម្រាប់គ្រឿងបុករបស់គេហ្នឹងក៏មិនមានអីច្រើនដែរមានដូចជាស្លឹកគ្រៃស្លឹកក្រូចរំដេងល្មៀតខ្ទឹមសខ្ទឹមក្រហមទេហើយនឹងប្រហុកខ្មែរដែលយើងច្រាំហ្នឹងបុកចូលគ្នានឹងឯងនេះដែរឃើញថាគ្រឿងបុករបស់យើងហ្នឹងលីងទៅលក្ខណៈថាវារៀងឡើងឈ្ងុយខ្លាំងហើយណាហើយរ៉េតក៏ចាប់ផ្ដើមយកអន្ទង់ដែលយើងជ្រែកធ្វើឲ្យលាងសម្អាតស្អាតហ្នឹងគឺចាប់ផ្ដើមយកដាក់នៅក្នុងខ្ទះឲ្យបន្តការឆាទៅឆាមករបៀបនេះបងប្អូនមានដូចពួកខ្ញុំហ្មងមិនថាយប់មិនថាថ្ងៃទេឲ្យតែថាឃ្លានឲ្យមានរបស់ធ្វើគឺដឹងតែធ្វើហើយពេលនេះដែរឃើញថាអន្ទង់របស់យើងហ្នឹងគឺចាប់ផ្ដើមចូលជាគ្នាប៉ុណ្ណឹងហើយយើងក៏ចាប់ផ្ដើមយកទឹកត្រីរបស់យើងហ្នឹងដាក់ចូលទៅប្រហែលជាមួយស្លាបព្រាបាយហើយយើងក៏បន្តឆាទៅឆាមកដើម្បីឲ្យទឹកត្រីហើយនិងគ្រឿងក្រៅរបស់យើងហ្នឹងចូលជាគ្នាល្អហើយទើបយើងចាប់ផ្ដើមដាក់ស្ករសហើយបើយើងមានស្ករត្នោតដែរយើងដាក់ស្ករត្នោតក៏កាន់តែឆ្ងាញ់ទៀតហើយប៊ីចេងអំបិលគឺយើងដាក់បន្តិចដែរណាដើម្បីឲ្យវាមានជាតិសម្រាប់ឆាក្តៅអន្ទង់នេះហ่าបងប្អូនរបៀបធ្វើពួកខ្ញុំទាំង3នាក់គឺខុសគ្នាអារ៉េតក៏ធ្វើខុសពីខ្ញុំហើយសម្រាប់ញោមមកក៏ធ្វើខុសពីអារ៉េតដែរហើយបើពុកម៉ែបងប្អូនចង់ដឹងថារបៀបធ្វើអន្ទង់របស់ញោមក៏ដូចជាចំអិនអន្ទង់របស់ញោមនឹងគឺធ្វើរបៀបម៉េចកុំភ្លេចបងប្អូនតាមដាននៅវីដេអូក្រោយហើយនៅពេលនេះដែរឆាក្តៅអន្ទង់របស់យើងដាក់គ្រឿងក្រៅមិនទាន់អស់ទេគឺនៅម្ជូរសម្រាប់ម្ជូរគឺយើងត្រូវការជ្រើសរើសម្ជូរអំពិលទុំដាក់ទៅទៅវាមានជាតិឆ្ងាញ់អំពិលទុំហ្នឹងគឺយើងត្រូវការត្រាំនឹងទឹកឲ្យវារៀងរីកហើយយើងយកទៅផ្នែកទឹកឯណាយកមកឆាអញ្ចឹងរសជាតិវាឆ្ងាញ់ហើយពេលដែលញ៉ាំហ្នឹងហ្នឹងគឺវាអត់ប៉ះគ្រាប់អំពិលណាបងប្អូនហើយពេលនេះដែរយើងបន្តការរំងាស់អន្ទង់របស់យើងហ្នឹងដើម្បីឲ្យវារៀងឆ្អិនល្អហើយបើសិនតែឃើញខាសទឹកគឺយើងអាចថែមទឹកម្ដងបន្តិចម្ដងបន្តិចអញ្ចឹងទៅយើងកុំឲ្យវាខាសទឹកបងប្អូនកាលណាតែវារៀងខាសទឹកហើយភ្លេចមើលដល់អាខ្លោចហើយញ៉ាំលេងឆ្ងាញ់បដ ாய் ពេលនេះដែរឃើញថាឆាក្តៅអន្ទង់របស់អារ៉េតហ្នឹងលក្ខណៈថាវារៀងឆ្អិន 100% ហើយគេក៏ចាប់ដើមរៀបចំលក់កសាំងទៀបរបស់គេហ្នឹងដាក់ចូលមកលក់កសាំងទៀបនេះបងប្អូនគឺអារ៉េតពីអ្នកអវ៉ុនគេទៅបេះមុនហ្នឹងហ៎ហើយពេលដែលបេះហ្នឹងបងប្អូនគេឈួលពិលលោភ្លើងវ៉ាប់វ
ប់ពេបបខ្ញុំថាអើយដូចអាបន្លែលោកអើយលោកដល់ពេលអញ្ចឹងទាញទូរស័ព្ទវិញទៅថតគេនិយាយវិថាតស៊ូយ៉ាងណាតបេះបន្លែរោលក់តាំងកដាត្រៀតហើយតងាយឆ្លងឆ្នាំចង់សុបាយជាមួយគ្នាវិថាមិនខកបំណងទេណាបងប្អូននិយាយពីថាសុបាយអស់ចិត្តតែម្ដងនិយាយវិថាម្នាក់អាចនិយាយពីថារំផងហោផងឡង់ក្រេវតែម្ដងណានេះបងប្អូនឆាក្តៅអន្ទង់របស់ហារ៉េតណាគឺចិត្តរួយរាល់អស់ហើយនិយាយពីថាដាក់កសាំងទៀបឡង់ច្រើនដាក់ច្រើនប៉ុណ្្នឹងក៏វាមិនអីដែរព្រោះថាអ្នកទាំងអស់គ្នានឹងសិតអ្នកចូលចិត្តកសាំងទៀបអូគេកំងថាដាក់កសាំងទៀបច្រើនទៅឆ្ងាយវាយើងអត់ចូលចិត្តណាមិនបាច់ដាក់ក៏បានដែរតែសម្រាប់ពុកម៉ែបងប្អូនយើងចង់ដាក់តិចជាងហ្នឹងក៏បានដែរជាទូទៅគឺកសាំងទៀបហ្នឹងគេអត់មានដាក់យកឆ្អិនទេណាគឺគេដាក់ត្រឹមតែមកសន្លប់ប៉ុណ្្នឹងណាបងប្អូនគឺល្មមហើយច្រឡំដាក់យកមកឆ្អិនមកស្លោកខ្លាំងអីហ្នឹងគឺនៅពេលដែលយើងញ៉ាំគឺរសជាតិវាមិនឆ្ងាញ់ទេយកត្រឹមតែមកសន្លប់ប៉ុណ្្នឹងណានៅពេលដែលយើងញ៉ាំទៅគឺស្រួយខ្ញោនិយាយពីថាឆ្ងាញ់មែនតែនកសាំងទៀបហ្នឹងហ៎ហើយមិននឹងយើងលើកចុះគឺយើងត្រូវការយកម្រះប្រៅដែលយើងបេះថ្មីថ្មីហ្នឹងឯងយកមកដាក់ហើយទៅយើងចាប់ផ្ដើមដួសដាក់ចានតែម្ដងបងប្អូននៅពេលនេះអាឆាក្តៅអន្ទង់របស់អារ៉េតហ្នឹងគឺធ្វើរួយរាល់អស់ហើយសំខាន់ហ្នឹងគឺមានលក់កសាំងទៀបទៀតសម្រាប់រសជាតិបងប្អូនគឺយើងអាចភ្លក់តាមចំណង់ចំណូលចិត្តស្ទើអីគឺយើងដាក់ហ្នឹងណាបាទសម្រាប់ខ្ញុំបងប្អូនគឺចូលចិត្តមែនតែនកសាំងទៀបអូសាច់អន្ទង់អត់ធ្វើញ៉ាំទេគឺញ៉ាំតែកសាំងទៀបហ្នឹងឯងហើយសម្រាប់រសជាតិគឺជូរផ្អែមប្រៃគឺដេញស្មើគ្នាតែម្ដងសំខាន់ហ្នឹងគឺមានរសជាតិហិលហើយញ៉ាំទៅរៀងស្រួយស្រួយវិថាសាច់អន្ទង់គេឡើងធំធំបងប្អូនអន្ទង់គេមួយឡើង6ខាំមិនមែនតូចណាឡើងធំធំហើយវីដេអូនេះគឺពិសេសមែនតែនសម្រាប់ពុកម៉ែបងប្អូនយ៉ាងណាដែលចូលចិត្តភាសាសាច់អន្ទង់ហើយនឹងកសាំងទៀបហ្នឹងឯងនិយាយទៅអ្នកស្រុកស្រែចការរបស់យើងបងប្អូនឲ្យតែមានសាច់ឲ្យតែមានត្រីឲ្យតែមានអីចំអិនហ្នឹងគឺបន្លែប្លុកគឺមិនខ្វះតែម្ដងបងប្អូនម៉ែអវ៉ុនពីអ្នកយាយជ្រែកកំពុងរៀបចំបន្លែប្លុកហ្នឹងដើម្បីចងបាច់យកទៅលក់ឲ្យគេនិយាយវិថាទេគាត់បន្លែប្លុកគឺមានគ្រប់មុខមានទាំងពីពពាយមានទាំងពីស្បៃកញ្ញានិយាយទៅបន្លែអីក៏មានដែរនិយាយវិថាបន្លែប្លុករបស់គាត់ណារៀបរាប់មិនអស់ទេមើលបងប្អូនឃើញអត់ពួកខ្ញុំទាំងអស់គ្នាណាឡាយតរវល់ផងរំផងច្រៀងផងធ្វើម្ហូបផងញ៉ាំផងនិយាយពីថាហូច្រៀងសើចសប្បាយខ្លាំងមែនទេនៅនឹងហ៎ហើយបាទសម្រាប់គាត់ទៅបងប្អូនអត់មានអីណាគាត់ចាប់ដើមរៀបចំបន្លែប្លុករបស់គាត់នឹងបដាអីចឹងទៅមើលពួកខ្ញុំបដាញុំបដាអីចឹងណាតែគាត់ដូចមានក្តីសុខដែរតាបងប្អូនឃើញពួកខ្ញុំសប្បាយគាត់ក៏ចូលរួមសប្បាយជាមួយដែរគាត់មិនមែនមករួមមកច្រៀងជាមួយទេណាបងប្អូនគាត់ញុំគាត់សប្បាយចិត្តនេះគាត់រៀបចំបន្លែប្លុករៀបចំអីទុកដាក់រួយអស់ហើយបងប្អូនដឹងមិនគាត់ក៏ចាប់ដើមចូលទៅក្នុងផ្ទះបាយហ្នឹងស្មានតែគាត់ចូលទៅធ្វើអីបងប្អូនគាត់យកត្រីមកបំពងឲ្យឡងច្រើនណាបងប្អូនបំពងត្រីឲ្យធ្វើទឹកជ្រលក់ឲ្យញ៉ាំទៀតអត់ថាអត់មានអីខ្លែមអត់មានអីញ៉ាំអើយមីញើយមីខ្ញុំពិតជាអរគុណខ្លាំងមែនទែនពីវិថាទឹកចិត្តគាត់នឹងល្អល្អខ្លាំងមែនទែនណាបងប្អូនគួរឲ្យសរសើរត្រឹមតែប៉ុណ្្នឹងទៀតណាគាត់ថែមទាំងទាញលុយ 50,000 មកហុចឲ្យពួកខ្ញុំនឹងទៅទិញស្រាថែមទៀតយីខ្លាំងដែរហ្នឹងណានិយាយទៅបងប្អូនអត់បានយកលុយគាត់ទេព្រោះថាពួកខ្ញុំទាំងអស់គ្នានឹងមិនសូវជាចេះផឹកប្រមាណទេបានតែអង្គឯងតិចតួចអីចឹងទៅមួយថ្ងៃអីចឹងគេផឹកអស់4 5កំប៉ុងពួកខ្ញុំទាំងអស់គ្នានឹងបានត្រឹមមួយកំប៉ុងតែតែអង្គហ្នឹងណាបាទនិយាយអារឿងខ្លែមបងប្អូននិយាយពីថាជំនាញដាក់អីក៏អស់ដែរនិយាយពីថាញ៉ាំបានគ្រប់មុខម្ហូបអីក៏ចូលចិត្តមុខម្ហូបអីក៏ចូលចិត្តដែរឲ្យតែមានអីឲ្យញ៉ាំគឺអស់នឹងហើយបងប្អូនអត់ជឿទេមើលតែគីឡូម្នាក់ទៅជើងម្នាក់ធំធំប៉ុនប៉ាណាណីហ្នឹងមិនឡើងគីឡូដោយសារផឹកណាបងប្អូនឡើងគីឡូដោយសារញ៉ាំនឹងឯងអត់អីទេបងប្អូនថ្ងៃនេះ
ញ៉ាំតាំងពីព្រឹករហូតដល់ល្ងាចដល់ពេលកម្មវិធីយប់ទៀតណាគឺមកផ្ទះអវ៉ន់ទៀតហ៎តែមិនធ្វើទេបងប្អូនព្រោះថាថ្ងៃនេះយ៉ាងណាក៏បានស្រកកលោខ្លះដែរហើយបងប្អូនបានឃើញស្រេចអីម្នាក់និយាយពីថាដល់ករួមផងជ្រៀងផងឡើងស្អកក៏វាដែរសំខាន់ណាបងប្អូនគឺថាបែកញើមែនតើខ្ញុំថាប្រហែលជាស្រកកលោដោយសារយប់ហ្នឹងហើយមើលទៅអូយនិយាយលេងទេបងប្អូនអើយរួមប៉ុណ្ណឹងរឿងអីទៅស្រកកលោបើមួយថ្ងៃញ៉ាំរហូតហ្នឹងបងប្អូនសួរតាមត្រង់ណាបងប្អូនឃើញវីដេអូនេះហើយមានអារម្មណ៍មិនដែរស្អប់ពួកខ្ញុំហ្មងហើយនេះគឺជាធៀបពិតរបស់ពួកខ្ញុំហើយឲ្យតែបានជួបជុំគ្នាបន្តិចតួចដល់ឲ្យរួមផងជ្រៀងផងអញ្ចឹងឯងនិយាយទៅពួកខ្ញុំទាំងអស់គ្នាជួយចិត្តសុបាយក៏ប៉ុន្តែជួយចិត្តសុបាយតាមផ្ទះរៀងៗខ្លួនអញ្ចឹងណាបងប្អូនក៏មិនមែនសុបាយអញ្ចឹងរាល់ថ្ងៃដែរយូរៗម្ដងតើតែមានកម្មវិធីអញ្ចឹងណាបានជួបជុំគ្នាសុបាយទាំងអស់គ្នាហ្នឹងហើយបងប្អូនពេញចិត្តឬមិនពេញចិត្តសូមខមមិនប្រាប់ខ្ញុំផងអរគុណ